ព្រះពុទ្ធបដិមាទ្រង់បាទណាទ្រង់បានបាទណាគឺនៅចំពីមុខដើមមេផលនេះមេផលនេះគឺចាប់ផ្ដើមលោះស្លឹកណាចាប់ផ្ដើមចាញ់ព្រួយតិចតិចហើយបាំងប្រហែលជាខ្ទង់មួយខែឯទៀតណាគឺចាញ់ស្លឹកចាញ់ស្លឹកខៀវហើយអង្គទ្រង់បាទកណែពុទ្ធបរិមាបរិនិព្វានណាអង្គព្រះនិព្វានឬក៏ទ្រង់ផ្ទំសត្វតើធ្វើពីកសាងពីថ្មភ្នំថ្មភ្នំកូលែនព្រះនិព្វានរបស់អង្គទ្រង់ផ្ទំនេះបរមាព្រះពុទ្ធអង្គទ្រង់ប្រោសបញ្ញវគិ្គភិក្ខុគឺប្រោសតបស់5អង្គឬហៅថាអង្គទ្រង់សំដែងបឋមទេសនាគឺសំដែងបឋមទេសនាមុនដំបូងទាំងអស់បន្ទាប់ពីព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធម្ដងយ៉ាងទៀតហៅថាព្រះអង្គទ្រង់សំដែងធម្មចក្រកប្បវត្តនសូត្រដែលធម្មចក្រកប្បវត្តនសូត្រព្រះពុទ្ធបដិមាព្រះអង្គទ្រង់ផ្ចាញ់មារព្រះពុទ្ធផ្ចាញ់មារវិរិយាបទព្រះពុទ្ធផ្ចាញ់មារគឺបោះខាងស្ដាំសំយ៉ងចុះក្រោមហើយបោះខាងឆ្វេងដាក់លើផ្លូវគឺព្រះអង្គទ្រង់ចាញ់មារកាលតែចិត្តបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនេះព្រះពុទ្ធបរិមាព្រះអង្គទ្រង់ប្រសូតរបស់ពីបុដាបងត្រង់ប្រសូតតាមពិតទៅមិនកាលហ្នឹងមិនតាន់បានជាពុទ្ធទេហៅថាពោធិសត្វនៅជាពោធិសត្វគឺទៅត្រង់ប្រសូតចេញពីបន្តព្រះមេត្តាអញ្ចឹងហៅថាបរិមាព្រះពោធិសត្វត្រង់ប្រសូតអញ្ចឹងទៅបានដែរនិយាយហៅខ្លីស្រួលស្ដាប់ទៅថាពុទ្ធត្រង់ប្រសូតព្រោះក្រោយមកព្រះអង្គបានត្រាស់ដឹងជាចឹងដែរនេះគឺព្រះពុទ្ធអ្នកប្រក់គេហៅថាពុទ្ធបរិមាប្រក់អ្នក
ច្រើនគេហៅព្រះអង្គប្រក់នាគេហៅមួយទៀតថានាគប្រក់ជាដៅទួលខាងមុខវត្តណាកន្លែងនេះព្រះបរិមាព្រះអង្គទ្រង់ប្រទានអភ័យហើយថាពុទ្ធប្រទានអភ័យគឺផ្ដល់អភ័យដល់សពសត្វអរិយបទនេះភាគច្រើនច្រឡំថាព្រះអង្គប្រទានពរគេហៅថាអរិយបទពរមិនមែនទេណាគឺអរិយបទព្រះអង្គទ្រង់ប្រទានអភ័យគឺបើកឱកាសឲ្យសពសត្វបរិសុទ្ធផ្សេងចូលទៅសាកសួរបញ្ហាធម៌អាចំពោះព្រះអង្គដោយមិនមានការភ័យខ្លាចនឹងបរិវេណវត្តនៅនេះលើខ្យល់ខ្លាំងខ្យល់ត្រជាក់9អង្សាប៉ុណ្ណឹងត្រជាក់ពេលល្ងាចថ្ងៃជិតលិចម៉ោងប្រហែលជា6ជាងប៉ុន្តែរដូវនេះថ្ងៃរលិចហ្នឹងបីជានេះចាសុខត្រួយឆាកណ្ដាលោះច្រើនហើយស្មើនឹងខៀវខ្ចីនេះស្លឹកឈើផ្កាចាប់ដើមលោះប៉ុន្តែតិចនៅតែតិចនៅឡើយចាស់តែឡើយសោះថ្ងៃទៅឃើញខ្មៅ